មានពិធីផ្ទេរភារកិច្ចនិងតែងតាំងមុខតំណែងថ្មីតម្លើងឋានន្តរស័ក្តិរបស់មន្ត្រីនគរបាលជាតិនៅឯខេត្តរតនគិរីបាទអញ្ចឹងការពិព្រឹកថ្ងៃទី15ខែមករាឆ្នាំ2019នៅស្នងការដ្ឋាននគរបាលខេត្តរតនគិរីមានរៀបចំពិធីប្រកាសតែងតាំងផ្ទេរភារកិច្ចនិងតម្លើងឋានន្តរស័ក្តិដល់មន្ត្រីនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តរតនគិរីបាទពិធីនេះស្ថិតក្រោមអធិបតីភាពឯកឧត្តមនាយឧត្តមសេនីយ៍ប៉ែនវិបុលអគ្គស្នងការរងនគរបាលជាតិនិងជាប្រធាននាយកដ្ឋានបុគ្គលិកនិងជាតំណាងឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេសវឿនអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមលុនសុភាពអភិបាលរងខេត្តនិងមានការចូលរួមពីស្ថាប័នអัยការអមសាលាដំបងប្រធានអនុប្រធានមន្ត្រីជុំវិញអង្គភាពនៅក្នុងខេត្តកងកម្លាំងបដាវុធគ្រប់ប្រភេទបានជាច្រើនរូបទៀតផងដែរតាមប្រសាសន៍របស់ក្រសួងតាមប្រកាសរបស់ក្រសួងមហាផ្ទៃស្តីពីការផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងដំឡើងតំណរស័កមន្ត្រីនគរបាលជាតិសម្រាប់ផ្ទេរភារកិច្ចការិយាល័យជំនាញនៃស្នងការដ្ឋាននគរបាលខេត្តរតនគិរីចំនួន14រូបផ្ទេរភារកិច្ចនិងដំឡើងតំណរស័កថ្នាក់អធិការដ្ឋាននគរបាលស្រុកចំនួន5រូបបាទអាយឧត្តមលុនសុភាពអភិបាលរងខេត្តរតនគិរីបានសម្ដែងនឹងការអបអរសាទរដែលនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនាយសាវឿនអគ្គស្នងការនគរបាលជាតិស្នើសុំតែងតាំងនឹងផ្ទេរភារកិច្ចដល់មន្ត្រីនគរបាលជំនាញនៃស្នងការដ្ឋាននគរបាលខេត្តរតនគិរីចាស់និងថ្មីការតែងតាំងនឹងផ្ទេរភារកិច្ចនៅពេលនេះគឺជាកិច្ចការផ្លាស់ប្ដូរផ្នែករដ្ឋបាលធម្មតាតាមកំណែទម្រង់របស់រាជរដ្ឋាភិបាលកម្ពុជាថ្លែងក្នុងឱកាសនោះអាយឧត្តមនាយឧត្តមសេនីយ៍ប៉ែនវិបុលអគ្គស្នងការរងនគរបាលជាតិបានស្នើដល់ស្នងការនគរបាលខេត្តរតនគិរីដែលទើបនឹងប្រកាសផ្ទេរភារកិច្ចនិងដំណើរតំណរស័ក្តិថ្មីត្រូវសិក្សានិងយកគំរូតាមអ្នកចាស់ហើយត្រូវស្វែងយល់ពីភូមិសាស្ត្រនិងថ្នាក់ក្រោមតើកងកម្លាំងចង់បានអ្វីចំពោះថ្នាក់ក្រោមវិញក៏ត្រូវស្វែងយល់និងគោរពថ្នាក់លើរបស់ខ្លួនវិញដែរទាំងអស់នេះហើយសម្រាប់សម្របសម្រួលដល់ការងារឲ្យមានការជោគជ័យនិងដំណើរការដោយរលូនលោកក៏បានផ្ដាំផ្ញើបន្ថែមដល់ស្នងការនគរស្នងការរងទទួលផែនទាំងអស់ចាប់ពីថ្ងៃនេះតទៅត្រូវរក្សាភាពសាមគ្គីផ្ទៃក្នុងពង្រឹងនិងបង្កើនសមត្ថភាពរបស់មន្ត្រីទាំងអស់មិនត្រូវប្រកាន់បកពួកឬក្រុមណាឡើយគឺត្រូវធ្វើយ៉ាងណារួមគ្នាជួយប្រជាពលរដ្ឋឲ្យស្របទៅតាមអ្វីដែលថ្នាក់ដឹកនាំប្រគល់ជូនបាទអញ្ចឹងឃើញថានៅក្នុងពិធីប្រកាសទេនឹងការតែងតាំងផ្លាស់ប្ដូរមុខតំណែងនេះឃើញថានៅក្នុងនគរបាលខេត្តមួយហ្នឹងខេត្តរតនគិរីគឺថាមានមន្ត្រីនគរបាលទាំងអស់សរុបប្រមាណ1276នាក់បាទមានតាមផ្នែកនីមួយៗហើយនៅក្នុងនោះគឺមានលោកវរៈសនីឯកនៅតារាដែលគាត់ជាប្រធានការិយាល័យទទួលផែនសេដ្ឋកិច្ចប៉ុន្តែឥឡូវនេះត្រូវបានថ្នាក់ដឹកនាំតម្លើងតំណស័ក្តិសកលឲ្យទៅជាថ្នាក់ឧត្តមសេនីយ៍ហើយខ្ល้ายជាស្នងការរងទទួលផែនសេដ្ឋកិច្ចដដែលបាទនេះគឺជាមោទនភាពមួយរបស់លោកឧត្តមសេនីយ៍នៅតារាដែលបានថ្នាក់ដឹកនាំខេត្តក៏ដូចជាក្រសួងហាផ្ទៃបានយកទូទៅដាក់ដែលថាមើលឃើញនៅស្នាដៃរបស់លោកក្នុងការបកក្រាបទប់ស្កាត់នៅបទល្មើសសេដ្ឋកិច្ចនៅក្នុងខេត្តនេះពេលកន្លងមកបាទ